ឯកឧត្តមអភិសន្តិបណ្ឌិតសសខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកបានឃើញនៅការផ្សព្វផ្សាយដំណឹងរបស់ខ្ញុំនឹងគឺលោកបានទិញម៉ូតូថ្មីជ្រឿងតែម្ដងហើយជូនអ្នកមីងក៏ដូចជាកូនឲ្យបានជិះធ្វើដំណើរសម្រាប់បំពេញភារកិច្ចបន្ថែមផងដែររីករាយទេបងប្អូនបាទរីករាយបងប្អូនអរគុណដល់ឯកឧត្តមអភិសន្តិបណ្ឌិតសសខាដែលបានជួយឧបត្ថម្ភដល់ប្អូនម៉ូតូមួយគ្រឿងហើយនឹងថវិកាមួយចំនួនដល់ប្អូនផងដែរបងប្អូនអាចជំរាបបន្តិចបានទេត្រូវបំពេញភារកិច្ចអីប្អូនត្រូវចង់ធ្វើការអីក្រោយពីរៀនចប់នេះបងអូនបានបងចំពោះការបំពេញភារកិច្ចរបស់បងអូនបច្ចុប្បន្ននេះគឺបងអូនរៀនបន្តទៀតបងហើយនៅពេលដែលបងអូនតនេបងអូនឆ្លៀតពេលធ្វើការពេលល្ងាចបន្ថែមទៀតបងបាទហើយប្រសិនមកអត់មានអាយដាមសូសកាជួយដល់ម៉ូតូបងអូនមកគ្រឿងទេបងអូនពិបាកនៅក្នុងការធ្វើដំណើរបងហើយមួយទៀតខ្ញុំត្រូវការចំណាយថវិកាមួយចំនួនដើម្បីបងថ្លៃផ្ទះផងចាយវាប្រចាំថ្ងៃទៀតបងអារម្មណ៍អ្នកមីងពេលនេះមានអារម្មណ៍រំភើបយ៉ាងម៉េចអ្នកមីងចាមានអារម្មណ៍ថាសប្បាយរីករាយបាទអ្នកមីងមានអីថ្លែងអំណរគុណដល់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីទេអ្នកមីងបាទចាសូមថ្លែងអំណរគុណទៅណាឲ្យបានជួបនឹងសេចក្តីសុខរីករាយទេអ្នកមីងឥឡូវនេះចារីករាយសប្បាយរីករាយចាអ្នកមីងមានអីសំណពរទៅកាន់សមត្ថកិច្ចដើម្បីឲ្យលោកធ្វើការស្វែងរកនៅជនសង្ស័យដែលបានលួចម៉ូតូកូនអ្នកមីងកាលពីម្សិលមិញបន្ថែមទេអ្នកមីងចានឹងសូមឲ្យសមត្ថកិច្ចនឹងស្វែងរកម៉ូតូកូននឹងឲ្យបានឃើញឯកឧត្តមអភិសន្តិបណ្ឌិតសសខាឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកបានឃើញនៅការផ្សព្វផ្សាយរបស់បងគាត់លោកក៏បានធ្វើការឧបត្ថម្ភនៅម៉ូតូថ្មីសាឡាងមួយគ្រឿងសម្រាប់បងប្អូនជីវួយបងអូនជួយថែរក្សាឲ្យបានល្អណាបងអូនណានេះគឺជាគេដំណើរមួយដែលឯកឧត្តមឧបនាយករដ្ឋមន្ត្រីលោកបានបន្សល់ទុកឲ្យបងអូនណាបងអូនណាបានអរគុណច្រើនបងបាទបាទហើយបងពិតជាមានអារម្មណ៍ថាសប្បាយរីករាយយ៉ាងខ្លាំងដែលឯកឧត្តមមានការយកចិត្តទុកដាក់ចំពោះការបាត់បង់ម៉ូតូរបស់បងហើយបានផ្ដល់ជាម៉ូតូស៊េរី Honda Zone 2025ដល់បងទៀតបាទអ្នកមីងឥឡូវទៅថតរូបមួយកូនឲ្យរីករាយណាអ្នកមីងចាចាថតឲ្យសប្បាយអ្នកមីងចាចាថតរួចឲ្យបងប្រុសញ៉ាំមកឲ្យក្មួយផងចាចាឲ្យចាប់បងប្រុសវិញឥឡូវមើលប្រាប់អារម្មណ៍បន្តិចមើលមានអារម្មណ៍នាំម្ដាយទៅថតរូបអនុស្សាវរីយ៍នៅមានឯករាជ្យវិញបងចង់ពេលតនីហ្នឹងចង់ថាថតរូបបន្ថែមតិចតួដែរបងប៉ិនបងចេះតែគិតមួយទៀតថាថ្ងៃម្សិលមិញហ្នឹងគឺជាថ្ងៃល្អរបស់បងស្រាប់តែមានករណីជួបរឿងបែបនេះបងមានអារម្មណ៍ថាក្តុកក្តួលដែរបងតែឥឡូវនេះក្នុងគ្រួក៏មានលាវហើយឥឡូវនេះបងនឹងនាំម្ដាយដើម្បីទៅសាងអនុស្សាវរីយ៍ជាមួយគាត់ណាបងណាដែលគាត់ខំប្រឹងចិញ្ចឹមបីបាច់ថែរក្សាបងឲ្យបងមានចំណេះដឹងខំប្រឹងទៅធ្វើជាកម្មករជាជាដើម្បីរលុយផ្ដល់ឲ្យបងមកសិក្សាខំប្រឹងជីឡានឈ្នួលពីរតនគិរីដើម្បីមកមើលឃើញភាពជោគជ័យរបស់បងឧបសគ្គបន្តិចបន្តួចប៉ុណ្ណឹងនាំម្ដាយទៅថតរូបអនុស្សាវរីយ៍ខ្វះខាតថវិកាហ្មងបងជួយឧបត្ថម្ភណាបងណាឥឡូវទៅការជួសម្លៀកបំពាក់ដែលជានិស្សិតម្សិលមិញអស់ហ្មងប្រាប់មកបងបងជួយឧបត្ថម្ភទៅថតមួយម្ដាយឲ្យសប្បាយចិត្តបើថាខ្វះកាមេរ៉ាប្រាប់មកបងបងជួយអ្នកកាមេរ៉ាទៅថតឲ្យទៀតសេរ៉ូមមុខយិនសិនកំតិចមាស 24K ជួយព្យាបាលស្បែកមុខដែលមានមុនជួមអាចរុយមុខមានស្នាមអុចខ្មៅមានដំបៅដោយសារការញិចមុនជួយកាត់បន្ថយស្នាមជឿជ្រួញធ្វើឲ្យលាបឡេកាន់តែចូលបង្កើនគុណភាពទ្វេគុណកាន់តែប្រើកាន់តែទទួលបានស្បែកមុខភ្លឺមានសំណើមបែបមានសុខភាពល្អប្រើមិនត្រូវមិនផ្លែធានាបដូរលុយជូនវិញគ្រប់ចំនួនបើប្រើជាឈុតបែបនេះរឹតតែទទួលបានគុណភាពទ្វេគុណអាហារបំពន់ស៊ីបែបប៉ារីជាប្រភេទអាហារបំពន់ដែលផលិតនៅប្រទេសបារាំងមានប្រសិទ្ធភាពខ្ពស់ក្នុងការដោះស្រាយបញ្ហាសុខភាពទាំងអ្នកមានសុខភាពទ្រុឌទ្រោមនិងអ្នកមានសុខភាពរឹងមាំក៏អាចពិសារបានព្រោះអាហារបំពន់ស៊ីបែបប៉ារីមានសមត្ថភាពខ្ពស់ក្នុងការការពារការកើតជំងឺមហារីកកាត់បន្ថយដំគីរដូវមកមិនទៀងបញ្ហារោគស្ត្រីការពារការកើតជំងឺទឹកនោមផ្អែមដោះស្រាយបញ្ហាក្រពះពោះវៀនអស់កម្លាំងលះហិតលះហៃវិលមុខក៏ខ្ចៅញឹកញាប់គិតច្រើនគេមិនលក់ឈឺសន្លាក់លើឈាមលើជាតិខ្លាញ់អាស៊ីតឬដូងបាក់នោមញឹកមេរោគក្នុងថ្លើមនឹងអាចជួយសម្រួលបញ្ហាផ្សេងៗជាច្រើនទៀតទំនាក់ទំនងទិញតាមរយៈ Facebook Page ឬលេខទូរស័ព្ទខាងក្រោមអ
បាទសូមលំអោនកាយគោរពនិងជម្រាបសួរប្រិមិត្តដែលនិយមតាមដាននិងទស្សនារាល់ព័ត៌មាននៃអង្គភាពព័ត៌មានវិទ្យុនៅវេលាម៉ោង2រសៀលដែលត្រូវនឹងថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2024នេះបាទពិតជារំភើបមែនទែនប្រិមិត្តបាទនិស្សិតបាទសាកលវិទ្យាល័យភូមិន្ទភ្នំពេញដែលបានបាត់ម៉ូតូកាលពីម្សិលមិញក្រោយពីមកទទួលនៅបរិញ្ញាបត្រឥឡូវនេះក្រោយពីឯកឧត្តមឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃគឺឯកឧត្តមសសខាលោកបានមើលឃើញតាមការផ្សព្វផ្សាយនៅព័ត៌មានរបស់ខ្ញុំដោយសេចក្តីអាណិតបាទឯកឧត្តមឧបនាយករដ្ឋមន្ត្រីលោកបានធ្វើការឧបត្ថម្ភនៅម៉ូតូទៅកាន់ប្អូនប្រុសហេងគឹមហុងបាទមកគ្រឿងថ្មីជ្រឿងតែម្ដងបាត់015ឥឡូវបាន025មកវិញប្រិមិត្តបាទបាទដើម្បីជាការអរគុណបាទបងប្រុសបងមានអីថ្លែងអំណរគុណទៅដល់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីសសខាទេបងដែលលោកមានចិត្តអាណិតអាសូរដល់បងហើយបានធ្វើការឧបត្ថម្ភនៅម៉ូតូដល់ថ្មីសាឡាងមកកាន់បងដើម្បីជិះបំពេញភារកិច្ចបន្តផងដែរបងបាទដល់ជំរាបសួរបងខ្ញុំសូមអរគុណដល់ឧបនាយករដ្ឋមន្ត្រីសសខាដែលបានជួយដល់បងជួយដល់ម៉ូតូឲ្យបងមួយគ្រឿងបងបងពិតជាអរគុណយ៉ាងខ្លាំងបងហើយបងក៏អរគុណដល់បងសវណ្ណធីនិងមិត្តភ័ក្តិផ្សេងទៀតដែលបានផ្ដល់ជាថវិកាតិចតួចនិងបានជួយខ្វាយខ្វល់អំពីការបាត់បង់ម៉ូតូរបស់ខ្ញុំប៉ុណ្ណឹងបងព្រឹកមិញនេះបងបានទៅជួបឯកឧត្តមឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃឯកឧត្តមសសខាលោកបានមានការសំណេះសំណាលជជែកជាមួយនឹងបងអីខ្លះដែរបងមុនពេលដែលលោកប្រគល់ម៉ូតូឲ្យបងបានបងចំពោះឯកឧត្តមសសខាលោកបានសំណេះសំណាលជាមួយនឹងបងចំពោះការចតម៉ូតូហើយមុនដំបូងហ្នឹងពេលព្រឹកហើយជិះពីណាមកពីណាបងថាជិះពីខាងទឹកថ្លាមកខាងកោះពេជ្រដល់ពេលផឹកហ្នឹងហើយជាម៉ោង6:15ហ្នឹងមានស្ទះច្រើនដោយសារខាងនិស្សិតគាត់ដើរច្រើនអញ្ចឹងបងដល់ពេលអញ្ចឹងក៏បងឃើញនៅខាងនេះមានម៉ូតូគេចតច្រើនក៏បងយកម៉ូតូដាក់នៅខាងហ្នឹងដែរទៅបងបាទមានប៉ុណ្្នឹងបងបាទអាយឧត្តមលោកបានមានលើកទឹកចិត្តអីបងខ្លះទេនៅក្នុងការសំណេះសំណាលក្នុងការឲ្យម៉ូតូជាការលើកទឹកចិត្តបងហ្នឹងបាទបងចំពោះអាយឧត្តមបានលើកចិត្តទឹកចិត្តដល់បងផ្ដល់ជាម៉ូតូមួយគ្រឿងសេរីសរោ2025ហើយនឹងថវិកាតិចតួចជូនដល់ក្រុមគ្រួសារបងបងហើយនឹងបានណែនាំដល់បងចំពោះការទុកដាក់ម៉ូតូដើម្បីឲ្យមានការប្រុងប្រយ័ត្នបន្ថែមទៀតបងបាទឯកឧត្តមឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃឯកឧត្តមសសខាជាចុងក្រោយបងប្រុសចំពោះទឹកចិត្តសដោះប្រុសប៉ុណីដែលឯកឧត្តមឧបនាយករដ្ឋមន្ត្រីលោកបានមានចិត្តអាណិតអាសូរដល់បងក្រោយពីឃើញនៅព័ត៌មានដែលបងធ្វើការផ្សព្វផ្សាយបងមានអីថ្លៃអំណរគុណដល់លោកទេដែលលោកបានផ្ដល់នៅម៉ូតូថ្មីសាឡាងមកគ្រឿងសម្រាប់ឲ្យបងជិះដើម្បីបំពេញភារកិច្ចបន្តទៀតនេះផងបាទខ្ញុំសូមថ្លែងអំណរគុណដល់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីសសខាដែលលោកបានផ្ដល់ម៉ូតូឲ្យខ្ញុំមួយគ្រឿងដោយម៉ូតូរបស់ខ្ញុំបានបាត់ហើយបានផ្ដល់ជាថវិកាតិចតួចដល់ក្រុមគ្រួសារបងហើយបងក៏សូមជូនពរដល់ឯកឧត្តមជួបតែសេចក្តីសុខរកទទួលទានមានបានជោគជ័យគ្រប់ភារកិច្ចហើយនឹងមានសុភមង្គលនៅក្នុងក្រុមគូសាបងបាទស្រឡាញ់ទេបងអូនសบายរីករាយទេអារម្មណ៍ពេលនេះរំភើបកម្រិតណាដែរនៅពេលដែលទទួលដំណឹងតាមរយៈទូរស័ព្ទដែលក្រុមការងារឯកឧត្តមឧបនាយករដ្ឋមន្ត្រីសសខាលោកបានតំណែងទៅកាន់បងអូនម្សិលមិញនេះបាទបងបងអូនពិតជាមានអារម្មណ៍សบายរីករាយយ៉ាងខ្លាំងបងដែលបានក្រុមការងាររបស់ឯកឧត្តមសសខាតាក់ទងទៅបងតាំងពីយប់មិញបងបាទរំភើបទេបងរំភើបបងរំភើប
មានអារម្មណ៍យ៉ាងម៉េចដែរចំពោះម៉ូតូនេះគឺថាក្នុងគ្រោះមានលៀបបងប្អូនប្រុសក្រោយពីបាត់នៅម៉ូតូទៅបងធ្វើការផ្សព្វផ្សាយទៅក៏ជ្រាបដំណឹងនេះដល់ឯកឧត្តមអភិសន្តិបណ្ឌិតសសខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកបានឃើញនៅការផ្សព្វផ្សាយរបស់បងគាត់លោកក៏បានធ្វើការឧបត្ថម្ភនៅម៉ូតូថ្មីសាឡាងមួយគ្រឿងសម្រាប់បងប្អូនបងប្អូនជីវួយបងប្អូនជួយថែរក្សាឲ្យបានល្អណាបងប្អូនណានេះគឺជាគេដំណើរមួយដែលឯកឧត្តមឧបនាយករដ្ឋមន្ត្រីលោកបានបន្សល់ទុកឲ្យបងប្អូនណាបងប្អូនណាបាទអរគុណច្រើនបងបាទបាទហើយបងប្អូនពិតជាមានអារម្មណ៍ថាសប្បាយរីករាយយ៉ាងខ្លាំងដែលឯកឧត្តមមានការយកចិត្តទុកដាក់ចំពោះការបាត់បង់ម៉ូតូរបស់បងប្អូនហើយបានផ្ដល់ជាម៉ូតូអាសរី Honda 02025ដល់បងប្អូនទៀតបាទញាកមកអ្នកមីងវិញអ្នកមីងអ្នកមីងជាម្ដាយម្សិលមិញនេះទឹកភ្នែកទឹកសំបោផងឥឡូវអ្នកមីងអាចជំនឿពីអារម្មណ៍បន្តិចបានទេនៅពេលដែលឯកឧត្តមអភិសន្តិបណ្ឌិតសសខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកបានឃើញពីសុខទុក្ខក៏ដូចជាការលំបាករបស់កូនអ្នកមីងក៏ដូចជាអ្នកមីងដែលជានិស្សិតមកទទួលនៅបរិញ្ញាបត្រនៅសាកលវិទ្យាល័យភូមិន្ទក្រោយពីរៀនចប់រួចមកទទួលសញ្ញាបត្របែរជាបានបាត់ម៉ូតូឯកឧត្តមបានជ្រាបជាដំណឹងឃើញព័ត៌មានផ្សព្វផ្សាយរួចឯកឧត្តមបានធ្វើការឧបត្ថម្ភនៅម៉ូតូថ្មីសាឡាងមួយគ្រឿងបាត់015បាន025មកវិញអារម្មណ៍អ្នកមីងពេលនេះមានអារម្មណ៍រំភើបយ៉ាងម៉េចដែរអ្នកមីងចាមានអារម្មណ៍ថាសប្បាយរីករាយបាទអ្នកមីងមានអីថ្លៃអំណរគុណដល់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីទេអ្នកមីងសូមថ្លែងអំណរគុណដល់ក្មួយនឹងឲ្យបានទៅណាធ្វើអីឲ្យជួបនឹងសេចក្តីសុខចាសូមថ្លែងអំណរគុណទៅណាឲ្យបានជួបនឹងសេចក្តីសុខរីករាយទេអ្នកមីងឥឡូវនេះចារីករាយសប្បាយរីករាយចាសម្ដែងអ្នកមីងមានអីសំណុំពរទៅកាន់សមត្ថកិច្ចដើម្បីឲ្យលោកធ្វើការស្វែងរកនៅជនសង្ស័យដែលបានលួចម៉ូតូកូនអ្នកមីងកាលពីម្សិលមិញបន្ថែមទេអ្នកមីងចានឹងសូមឲ្យសមត្ថកិច្ចនឹងស្វែងរកម៉ូតូកូននឹងឲ្យបានឃើញចាចាបាទហើយចុះបងអូនប្រុសវិញត្បិតតែបានម៉ូតូថ្មីក៏ដោយបងអូននៅមានអីអំពាវនាវទៅកាន់សមត្ថកិច្ចដើម្បីឲ្យធ្វើការស្វែងរកម៉ូតូរបស់បងអូនឲ្យបានបាត់កាលពីម្សិលមិញទេបងអូនបាទខ្ញុំសូមអំពាវនាវដល់សមត្ថកិច្ចបងបងប៉ូលីសទាំងអស់សូមជួយស្វែងរកម៉ូតូរបស់ខ្ញុំពីព្រោះខ្ញុំមានអនុស្សាវរីយ៍ជាច្រើនជាមួយនឹងម៉ូតូរបស់ខ្ញុំតាំងពីខ្ញុំរៀននៅសាកលវិទ្យាល័យឆ្នាំទី1រហូត2018ដល់2024នេះបងបាទអ្នកមីងជាមួយនឹងកូនប្រុសអាចឡើងបន្តិចបានទេមើលឲ្យបងប្អូនគាត់មើលតិចមើលសាកសមទេមើលឡើងជីមួយមកបងប្អូនណាមួកគាត់មិញបាទសើមមិញឃើញអ្នកមីងយំឃើញអីឥឡូវបងប្អូនយើងគាត់ចង់ឃើញស្នាមញញឹមម្ដងអ្នកមីងបាទមកបាទបងប្អូនបានឃើញនេះគឺជាក្នុងគ្រួសារមានលៀបប្រិមិត្តបានដោយបងប្អូនប្រុសដែលជានិស្សិតសាកលវិទ្យាល័យភូមិន្ទភ្នំពេញក្រោយពីមកទទួលនៅបរិញ្ញាបត្របាទបងប្អូនក៏បានទុកម៉ូតូនៅកន្លែងនេះដោយសារតែមានការកកស្ទះនៅកន្លែងចំណតផ្ញើម៉ូតូខ្លាំងពេកបងប្អូនក៏ទុកម៉ូតូនៅកន្លែងនេះដើម្បីចូលទៅទទួលនៅបរិញ្ញាបត្រប្រិមិត្តបាទនៅសាលមហោស្រពកោះពេជ្រហ្នឹងជាគ្រួសារប្រិមិត្តបានដោយបានត្រូវបានចោលលួចឥឡូវនេះក្នុងគ្រោះក៏មានលៀបក្រោយពីឯកឧត្តមអភិសន្តិបណ្ឌិតសសខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកបានឃើញនៅការផ្សព្វផ្សាយដំណឹងរបស់ខ្ញុំហ្នឹងគឺលោកបានទិញម៉ូតូថ្មីជ្រឿងតែម្ដងជូនអ្នកមីងក៏ដូចជាកូនឲ្យបានជិះធ្វើដំណើរសម្រាប់បំពេញភារកិច្ចបន្ថែមផងដែររីករាយទេបងអូនបាទរីករាយបងប្អូនអរគុណដល់ឯកឧត្តមអភិសន្តិបណ្ឌិតសសខាដែលបានជួយឧបត្ថម្ភដល់បងអូនម៉ូតូមួយគ្រឿងហើយនឹងថាវិការមួយចំនួនដល់បងអូនផងដែរបងបងអូនអាចជំនាញបន្តិចបានទេត្រូវបំពេញភារកិច្ចអីបងអូនត្រូវចង់ធ្វើការអីក្រោយពីរៀនចប់នេះបងអូនបានបងចំពោះការបំពេញភារកិច្ចរបស់បងអូនបច្ចុប្បន្ននេះគឺបងអូនរៀនបន្តទៀតបងហើយនៅពេលដែរបងអូនតនេបងអូនឆ្លៀតពេលធ្វើការពេលល្ងាចបន្ថែមទៀតបងបាទហើយប្រសិនមកអត់មានអាយដាមសូសកាជួយដល់ម៉ូតូបងអូនមកគ្រឿងទេបងអូនពិបាកនៅក្នុងការធ្វើដំណើរបងហើយមួយទៀតខ្ញុំត្រូវការចំណាយថវិកាមួយចំនួនដើម្បីបងថ្លៃផ្ទះផងបាទបាទហើយចាយវាចាយវាប្រចាំថ្ងៃទៀតបងបាទឥឡូវហ្នឹងបងអូនចង់ធ្វើការផ្នែកអីដែរខ្ញុំចង់ធ្វើការជាគ្រូបង្រៀនបងហើយក
្នុងឆ្នាំ2025ហ្នឹងគឺបងអូនចោះទៅខាងខេត្តរតនគិរីបងបាទអូអញ្ចឹងបងអូនរៀនចប់បរិញ្ញាបត្រខាងផ្នែកអីដែរបងអូនខ្ញុំរៀនចប់ខាងផ្នែកបរិញ្ញាបត្ររុក្ខជាតិបងហើយបងអូនរៀនអរថ្ងៃហ្នឹងគឺបរិញ្ញាបត្របូក2បងបាទបាទបាទអ្នកមីងរីករាយទេអ្នកមីងនៅពេលដែលបានឡើងអង្គុយនៅម៉ូតូថ្មីជ្រើងជាមួយកូនហើយមានបំណងទៅថតរូបអនុស្សាវរីយ៍ជាមួយកូនណានៅពេលដែលកូនទទួលបានបញ្ញាបត្រចាខ្ញុំមកពីរតនគិរីផងចាអត់បានថតឥឡូវចង់ហៅនាំកូនទៅថតម្ដងទៀតអ្នកមីងអាចជំនាញបន្តិចបានទេអ្នកមីងមានឈ្មោះអីដែរអ្នកមីងខ្ញុំឈ្មោះលីដាណាអ្នកមីងនៅរតនគិរីអ្នកមីងបកបមុខរបរអីដែរនៅរតនគិរីមុខរបរស៊ីឈ្នួលចាក់ជွာគេបាទសំលុយប្រហែលឆ្នាំតម្រាំបានទិញម៉ូតូអា015ឲ្យកូនជីមករៀននៅភ្នំពេញហ្នឹងបានយូរឆ្នាំតាអូនតម្រាំបានហ្នឹងបើបានកុំបានម៉ូតូហ្នឹងបានក្មួយជួយបើកុំក្មួយជួយអត់មានលុយសោះតម្រងណាអូនបាទបាទរីករាយណាស់អ្នកមីងក្មួយគ្មានអីក្រៅពីម្រាមដៃ10ទេខ្ញុំមានអារម្មណ៍រំភើបមែនតែនបងប្អូនបាននៅពេលដែលដំណឹងដែលខ្ញុំបានធ្វើការផ្សព្វផ្សាយនៅនិស្សិតដែលគាត់បានរៀនចប់មកទទួលនៅបញ្ញាបត្រហើយក៏ត្រូវបានចោលលួចម៉ូតូរបស់គាត់នៅក្នុងទីតាំងកោះពេជ្រនេះក្រោយពីបានធ្វើការផ្សព្វផ្សាយទៅឯកឧត្តមអភិសន្តិបណ្ឌិតសសខាលោកបានធ្វើការឧបត្ថម្ភនៅម៉ូតូ025ថ្មីជ្រើងគ្រឿងបាទបងគ្មានបានអីក្រៅពីពាក្យថាអរគុណហើយក៏មានពាក្យថាចូលរួមរីករាយមែនតើខ្ញុំក៏អរគុណក្មួយដែរណាក្មួយណាទៅទៅកន្លែងណាឲ្យក្មួយក៏បានសេចក្តីសុខដែរណាក្មួយណាបាទចាមើលជីជីសុបាយចិត្តទេបងអូនជីឥឡូវកក់ក្តៅជាងមុនណាបាទដល់កក់ក្តៅបងហើយសុបាយរីករាយជាងមុនបងអូនឃើញថ្នាក់ដឹកនាំដែលលោកយកចិត្តទុកដាក់ជាមួយនឹងធនធានមនុស្សដែលជានិស្សិតប្រឹងប្រែងរៀនសូត្រមកពីខេត្តដូចបងប្អូនមានអារម្មណ៍យ៉ាងម៉េចដែរអាចប្រាប់បន្តិចបានទេបងប្អូនបាទចំពោះបងប្អូនមានអារម្មណ៍ថាសប្បាយចិត្តដែលឯកឧត្តមជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលលោកយកចិត្តទុកដាក់មើលការខុសត្រូវនៅក្នុងបងប្អូនប្រជាពលរដ្ឋស្រុកខ្មែររបស់យើងបាទជាពិសេសនិស្សិតដូចបងប្អូនបាទបងបាទបាទអរគុណច្រើនបងប្អូនអាចបាននេះគឺជាការដែលបងប្អូនប្រុសក៏ដូចជាម្ដាយលោកគ្រាន់តែមកធ្វើការថ្លែងនៅអំណរគុណដល់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីសសខារដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលលោកបានយកចិត្តទុកដាក់ក្នុងការនិស្សិតដែលលោកប្រឹងប្រែងរៀនសូត្រហ្នឹងគឺលោកយកចិត្តទុកដាក់ណាចំពោះធនធានមនុស្សដែលប្រឹងប្រែងរៀនសូត្រអរគុណបងប្អូនសម្រាប់ការទស្សនានិងការតាមដានខ្ញុំបាទសវណ្ណធីរួមជាមួយនឹងបងប្អូនប្រុសដែលជានិស្សិតក៏ដូចជាអ្នកមីងដែលជាម្ដាយអ្នកមីងឥឡូវទៅថតរូបមួយកូនឲ្យរីករាយណាអ្នកមីងចាចាថតឲ្យសប្បាយអ្នកមីងចាចាថតរួចឲ្យបងប្អូនប្រុសញ៉ាំមកឲ្យក្មួយបងចាចាឲ្យចាប់បងប្អូនប្រុសវិញឥឡូវមើលប្រាប់អារម្មណ៍បន្តិចមើលមានអារម្មណ៍នាំម្ដាយទៅថតរូបអនុស្សាវរីយ៍នៅមានឯករាជ្យវិញបាទបងហើយបងប្អូនចង់ពេលតណៃហ្នឹងចង់ថាថតរូបបន្ថែមតិចតួដែរបងប៉ិនបងចេះតែគិតមួយទៀតថាថ្ងៃម្សិលមិញហ្នឹងគឺជាថ្ងៃល្អរបស់បងស្រាប់តែមានករណីជួបរឿងបែបនេះបងមានអារម្មណ៍ថាក្តុកក្តួលដែរបងតែឥឡូវនេះក្នុងគ្រួក៏មានលាវហើយឥឡូវនេះបងនឹងនាំម្ដាយដើម្បីទៅសាងអនុស្សាវរីយ៍ជាមួយគាត់ណាបងណាដែលគាត់ខំប្រឹងចំបីបាច់ថែរក្សាបងឲ្យបងមានចំណេះដឹងខំប្រឹងទៅធ្វើជាកម្មករជាជាដើម្បីរលុយផ្ដល់ឲ្យបងមកសិក្សាខំប្រឹងជីឡានឈ្នួលពីរតនគិរីដើម្បីមកមើលឃើញភាពជោគជ័យរបស់បងឧបសគ្គបន្តិចបន្តួចប៉ុណ្ណឹងនាំម្ដាយទៅថតរូបអនុស្សាវរីយ៍ខ្វះឋានខ្វះខាតថវិកាហ្នឹងបងជួយឧបត្ថម្ភណាបងណាឥឡូវទៅការជួសម្លៀកបំពាក់ដែលជានិស្សិតម្សិលមិញអស់ហ្មងប្រាប់មកបងបងជួយឧបត្ថម្ភទៅថតមួយម្ដាយឲ្យសុខចិត្តបើថាខ្វះកាមេរ៉ាប្រាប់មកបងបងជួយរកអ្នកកាមេរ៉ាទៅថតឲ្យទៀតចាំអីទេនេះជាទឹកចិត្តរបស់មួយបងក៏ធ្លាប់ជានិស្សិតដូចបងបងក៏ធ្លាប់តស៊ូជំនះនៅឧបសគ្គដូចបងណាបងណាឧបសគ្គប៉ុណ្ណឹងគុំរីរែកណាបងណាគុំអស់សង្ឃឹមគុំចោះចាញ់នៅឧបសគ្គប៉ុណ្ណឹងជីវិតមនុស្សរបស់យើងបងនៅមានឧបសគ្គច្រើនជាងនឹងទៀតដែលត្រូវដោះស្រាយជួបប៉ុណ្ណឹងប្រឈមមុខមួយវាដោះស្រាយនៅបញ្ហាទាំងអស់ហ្នឹងហើយកាន់ម្ដាយអ្នកម្ដាយដើម្បីទៅផ្ដោតស្នាមវិញឲ្យគាត់ម្សិលមិញយំច្រើនហើយឥឡូវនេះទៅហៅម្ដាយទៅឲ្យគាត់បានសើចវិញម្ដងណាមីងណាមីងសើចឲ្យបងប្អូនមើលបន្តិចណាគុំទៅម្បាក់ចិត្តឯងឥឡូវបានថ្មីឯងតោះបងប្រុសបាទដល់ម៉ោងហើយតោះបើតើបងប្អូនខ្វះខាតអីណាណាមីងបាទបាទអញ្ជើញណាមីងបាទខ្វះខាតអីប្រាប់មកបងបងជួយទៀតណាបងប្អូនណាតោះ
អរគុណអូនធំធំណាអូនណាអរគុណទាំងអស់គ្នានឹងចាក្រុមការងារទាំងអស់អូនទៅកន្លែងណាក៏បានសេចក្តីសុខទាំងអស់ណាអូនណាចាអេម៉ូតូបានផ្លាកលេខស្អាតទៀតណែបងប្អូនម៉ាតោះបងប្អូនប្រុសអញ្ជើញឡើងម៉ូតូបងប្អូនប្រុសបាទនាំម្ដាយឥឡូវទៅមើលមើលទៅរកជួលក្អៅមើលស្អែកណែបងប្អូនណែអស់ម៉ានអីម៉ានប្រាប់មកបងក្អៅមានណែបងក្អៅមានណែក្អៅមានណែបងណែឥឡូវនាំម្ដាយទៅថតថ្ងៃនឹងហើយបានបងបានម៉ាមកអ្នកម្ដាយតោះឡើងម៉ូតូអញ្ជើញបាទមកម៉ោងទឹមស្មាននឹងបងប្អូនអាចទៅថតបានហើយមេឃស្មាននឹងគេថតអ៊ូស្អាតមែនតើណាបងប្អូនតោះទៅថតអ៊ូមួយម្ដាយឲ្យស្អាតម្សិលមិញជាក្តីវណ្ណារបស់ម្ដាយដែលគាត់ចង់ថតរូបនៅពេលដែលឃើញបងប្អូនរៀនចប់នឹងបាទតោះអ្នកម្ដាយបាទអូថ្មីជ្រឿងតែម្ដងបាទនេះជាក្តីរំភើបមួយដែលខ្ញុំទទួលបានប្រិមិត្តបាទអ្វីដែលយើងបានធ្វើអំពើល្អគឺរីករាយមែនតើបាទសំចាបាទតែមិញបាទបាទនិស្សិតបងប្អូនមករៀនចប់រួចក៏បានបាត់ម៉ូតូ015បានអា025មកវិញបាទអរគុណមែនតើបងប្អូនសម្រាប់ការទស្សនានិងការតាមដានបើគ្មានការជួយជ្រោមជ្រែងពីពុកម៉ែបងប្អូនដែលជួយចែករំលែកនៅដំណឹងមួយនេះក៏មិនបានដំណឹងមួយនេះដឹងដល់ឯកឧត្តមបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបាទលោកបានជ្រាបក៏ដូចជាលោកបានឃើញផងដែរអរគុណបងប្អូនសម្រាប់ការទស្សនានិងការតាមដានខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារសូមអរគុណកាយនិងសូមគោរពលាមានចរិតណាលើសលួខ្វះខាតដោយប្រការណាមួយមិនសមរម្យសូមពុកម៉ែបងប្អូនមេត្តាខន្តីភ័យទោសចំពោះខ្ញុំគ្មានអីក្រៅពីសប្បាយរីករាយនៅពេលដែលយើងបានធ្វើនៅអំពើល្អនៅក្នុងសង្គមរបស់យើងហើយបានជ្រាបដំណឹងនេះទៅដល់ថ្នាក់ដឹកនាំលោកមើលឃើញរួចលោកបានជួយទៅដល់ធនធានមនុស្សដូចជាប្អូនប្រុសបាទគាត់គឺជាធនធានមនុស្សដ៏សំខាន់នៅក្នុងប្រទេសជាតិរបស់យើងបាទគឺគាត់រៀនចប់នៅបរិញ្ញាបត្ររួចឥឡូវនេះក៏ត្រូវបានឆ្នាំបាទឆ្នាំក្រោយនេះនឹងខ្លាចតែជាគ្រូបង្រៀនម្នាក់ផងដែរអរគុណបងប្អូនសម្រាប់ការទស្សនានិងការតាមដានខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារសូមអរគុណនិងសូមគោរពលាមានចរិតណាលើសលួខ្វះខាតដោយប្រការណាមួយមិនសមរម្យសូមពុកម៉ែបងប្អូនមេត្តាខន្តីអភ័យទោសដោយសារតែខ្ញុំសុខភាពអត់ល្អទេបងប្អូនមកប្រហែលថ្ងៃនេះក្រោកពីដេកមកគឺធ្វើការជាប់រហូតឲ្យថ្ងៃនេះគឺសុខភាពមិននឹងធឹងតែម្ដងមានកន្លែងណាខុសឆ្គងបងប្អូនមេត្តាខន្តីអភ័យទោសអរគុណ